1 out of 5 women aged 15 to 64 have experienced physical or sexual violence by an intimate partners. WHO guidelines emphasize crucial role of healthcare providers such as doctors and nurses because these doctors and nurses are likely the first contact point for the women who have experienced the violences. អំពើហិង្សាលើស្ត្រីគឺជាកង្វល់របស់សុខភាពសាធារណៈដែលជះឥទ្ធិពលធ្ងន់ធ្ងរទៅដល់សុខភាពនិងសុខុមាលភាពរបស់ស្ត្រី ស្ត្រីដែលរងអំពើរំលោភបំពានឬរងនៅការវាយប្រហារត្រូវការនៅការថែទាំនិងការគាំទ្រអ្នកផ្ដល់សេវាសុខាភិបាលអាចជាជនបង្គោលសម្រាប់ជួយដល់ស្ត្រីរងគ្រោះវិស័យសុខាភិបាលដើរតួនាទីយ៉ាងសំខាន់នៅក្នុងការការពារនិងឆ្លើយតបទៅនឹងអំពើហិង្សាលើស្ត្រី 2 ភាគ 3 នៃស្ត្រីដែលមានបទពិសោធន៍ជួបអំពើហិង្សាផ្លូវកាយឬក៏ផ្លូវភេទដោយដៃគូជិតស្និទ្ធរបស់គាត់នឹងបានរាយការណ៍ថាអំពើហិង្សាបានប៉ះពាល់ដល់សុខភាពផ្លូវកាយឬក៏សុខភាពផ្លូវចិត្តរបស់ពួកគេយ៉ាងធ្ងន់ធ្ងរ ករណីរលូតកូនលើស្ត្រីដែលទទួលរងនៅអំពើហិង្សាមានរហូតដល់ 1.6 ដងហើយច្រើនមានផ្ទៃពោះដោយឥតព្រៀងទុក អំពើហិង្សាលើស្ត្រីអាចបង្កជាវិនាសកម្មមួយដ៏ធ្ងន់ធ្ងរដូចជាការសម្លាប់ខ្លួននិងអំពើមនុស្សឃាតជាដើមស្ត្រីដែលធ្លាប់រងនៅអំពើហិង្សាគិតចង់សម្លាប់ខ្លួនច្រើនជាង 3 ដងបើធៀបទៅនឹងស្ត្រីដែលមិនធ្លាប់ 1 ភាគ 4 នៃស្ត្រីទាំងអស់ដែលធ្លាប់ទទួលរងអំពើហិង្សាផ្លូវកាយឬផ្លូវភេទបានរាយការណ៍ថាពួកគេបានរងរបួសយ៉ាងហោចណាស់ម្ដងអ្នកផ្ដល់សេវាសុខាភិបាលអាចជាជនបង្គោលសម្រាប់ស្ត្រីរងគ្រោះ មានស្ត្រី 5% ប៉ុណ្ណោះដែលបានរាយការណ៍មកថាពួកគាត់ទៅរកមន្ទីរពេទ្យឬមណ្ឌលសុខភាពតែមានស្ត្រីតិចបំផុតដែលរងនៅអំពើហិង្សាហើយបាននិយាយប្រាប់គ្រូពេទ្យថាពួកគាត់មានអំពើហិង្សា 90% នៃស្ត្រីដែលបានរាយការណ៍ថាពួកគេធ្លាប់រងរបួសដោយសារដៃគូជិតស្និទ្ធ ពួកគេរងរបួសធ្ងន់ធ្ងរគ្រប់គ្រាន់ដែលធ្វើឲ្យពួកគេត្រូវការការថែទាំសុខភាពប៉ុន្តែមានតែប្រហែលជាពាក់កណ្ដាលប៉ុណ្ណោះទៅរកសេវាថែទាំសុខភាព ពេលមានផ្ទៃពោះគឺជាពេលដែលមិនមានការការពារគ្រប់គ្រាន់នៅក្នុងជីវិតរបស់ស្ត្រី យើងឃើញថា 4% នៃស្ត្រីដែលធ្លាប់មានផ្ទៃពោះបានរាយការណ៍ថាពួកគេត្រូវបានវាយក្នុងកំឡុងពេលកពោះហើយ 29% រាយការណ៍ថាពួកគេត្រូវបានដើរឬធាក់ចំពោះ គ្រូពេទ្យដែលមិនបានដឹងឬមិនបានប្រុងប្រៀបទុកជាមុនអាចធ្វើឲ្យជនរងគ្រោះប្រឈមនឹងហានិភ័យកាន់តែខ្ពស់នៃអំពើហិង្សាឬផ្ដល់សេវាថែទាំមិនបានសមប្រកបដែលអាចធ្វើឲ្យសុខភាពមានភាពមិនល្អទៅថ្ងៃមុខប៉ុន្តែប្រសិនបើដឹងអំពីប្រវត្តិនៃអំពើហិង្សារបស់អ្នកជំងឺគ្រូពេទ្យអាចផ្ដល់សេវាកាន់តែល្អបន្ថែមទៀត យើងធ្វើការជាមួយដៃគូជាច្រើនដើម្បីលើកកម្ពស់សិទ្ធិស្ត្រីសមភាព gender ការពារនិងឆ្លើយតបទៅនឹងអំពើហិង្សាលើស្ត្រី ដើម្បីដោះស្រាយផលវិបាកទៅលើស្ត្រីនិងបំពេញតម្រូវការរបស់ស្ត្រីរងគ្រោះគឺទាមទារឲ្យការចូលរួមពីពហុវិស័យ កន្លងមកយើងឃើញថាយើងមានច្បាប់និងគោលនយោបាយជាច្រើនក៏ប៉ុន្តែពេលនេះដើម្បីឲ្យការងារនេះទទួលបានជោគជ័យយើងត្រូវតែខិតខំប្រឹងប្រែងបន្តទៀតក្នុងការលើកកម្ពស់ការអនុវត្តឆ្លើយតបទៅនឹងយុទ្ធសាស្ត្រចាក់ទុកកោនរបស់រាជរដ្ឋាភិបាលក្នុងការលុបបំបាត់ការរើសអើងចំពោះស្ត្រី ដើម្បីលើកកម្ពស់សមភាព gender ហើយនឹងជួយគាំទ្រស្ត្រីនិងជួយបង្កើតឲ្យមានវប្បធម៌អហិង្សានិងវប្បធម៌សន្តិភាព ការឆ្លើយតបទៅនឹងអំពើហិង្សាក្នុងប្រទេសកម្ពុជាមានភាពប្រសើរឡើងគួរឲ្យកត់សម្គាល់តែទន្ទឹមនឹងនេះក៏មានកត្តាប្រឈមជាច្រើនផងដែរ ក
ដោយមានការគាំទ្រពីអង្គការសុខភាពពិភពលោកនិងដៃគូអភិវឌ្ឍន៍នានាកម្ពុជាបានបង្កើតនិងអនុវត្តផែនការសកម្មភាពនានាដើម្បីឆ្លើយតបទៅនឹងអំពើហិង្សាតាមរយៈវិស័យសុខាភិបាលអំពើហិង្សាលើស្ត្រីគឺជារឿងអាចការពារបានមនុស្សគ្រប់រូបក្នុងសង្គមមានតួនាទីសំខាន់ណាស់ហើយគ្រប់វិស័យទាំងអស់ត្រូវតែរួមសហការគ្នាដើម្បីដោះស្រាយអំពើហិង្សាលើស្ត្រី Ignoring violence can do harm. Oh